នៅថ្ងៃទី12ខែមករាអាញាធរជាតិអប្សរាបានចេញសេចក្តីបំភ្លឺជុំវិញករណីមន្ត្រីរបស់ខ្លួនប្រើហិង្សាទៅលើកុមារដើរកូនដើរកក្នុងប៉ារវេនកសិទ្ធអង្គវត្តតាមសេចក្តីបំភ្លឺអាញាធរជាតិអប្សរាសម្រាប់ដាក់ពីន័យរដ្ឋបាលនិងចោទកិច្ចសន្យាទៅទូស្គាល់កំហុសរួមនិងដំលើឲ្យមន្ត្រីដែលបានប្រើហិង្សាលើក្មេងប្រុសសុំទោសអណាព្យាបាលរបស់ក្មេងនោះដោយផ្ទាល់ ដោយពីវិធានការរដ្ឋបាលរបស់អាជ្ញាធរអប្សរាស្នងការខេត្តសៀមរាបសម្រាប់ខាត់ខ្លួនមន្ត្រីអាជ្ញាធរអប្សរាចំនួន2នាក់ដើម្បីបន្តនីតិវិធីច្បាប់តាមសេចក្តីបំភ្លឺរបស់អាជ្ញាធរជាតិអប្សរាក្រោយករណីហឹង្សានេះបានកើតឡើងអាជ្ញាធរជាតិអប្សរាបានរៀបចំកិច្ចប្រជុំមួយជាបន្ទាន់និងបានតម្រូវឲ្យមន្ត្រីផ្នែកស្ដាប់ធ្នាប់ដែលបានប្រើហឹង្សាលើក្មែងប្រុសនោះត្រូវបញ្ឈប់រសកម្មភាពបែបហឹង្សានេះបន្តទៀត ក្នុងករណីមិនរៀងចាលបុគ្គលរូបនេះនឹងត្រូវបੰដិញចេញពីការងារនិងទទួលខុសត្រូវតាមផ្លូវច្បាប់តន្ទឹមគ្នានេះអាញាធរជាតិអប្សរាបានបញ្ជាក់ពីការមិនគ្រប់ត្រនិងមិនអាចទទួលយកបានជាដាច់ខាតនៅរាល់អង្គហ៊ុនសាដែលបង្កឲ្យមានផលប៉ះពាល់ដល់វិន័យនិងសិលធម៌របស់មន្ត្រីឬបុគ្គលិកសាធារណៈបន្ទាប់មកអាញាធរជាតិអប្សរាក៏ស្នើឲ្យបញ្ឈប់ការលក់ ឬយកសត្វគ្រប់ប្រភេទទៅលែងក្នុងកសិននៃរមណីយដ្ឋានអង្គរដែលអាចប៉ះពាល់ដល់សត្វនិងរុក្ខជាតិដែលមានប្រភពដើមនៅទីនោះផ្ទុយពីវិធានការរដ្ឋបាលរបស់អាជ្ញាធរជាតិអប្សរាស្នងការដ្ឋានកោបាខេតខេត្តសៀមរាបនៅព្រឹកថ្ងៃទី13ខែមករាបានឃាត់ខ្លួនជនបង្កចំនួន2នាក់ដែលជាមន្ត្រីសម្ adap ធ្នប់របស់អាជ្ញាធរជាតិអប្សរាបណ្ដោះអាសន្នដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់ឯកតាមវីដេអូដែលបង្ហោះនៅលើបណ្ដាញសង្គមនៅថ្ងៃទី12ខែ

គេເຄີຍមានមន្ត្រីសម្ដាប់ធ្នាប់នៃអាជ្ញាធរជាតិអប្សរាម្នាក់ក្នុងចំណោម5នាក់បានទះកំ pl ៀងខ្មែងប្រោះจนរងគ្រោះមួយដៃនិងស្រែកឲ្យឈប់យំក្រោយមកក៏មានវីដេអូដាច់ដោយឡែកផ្សេងទៀតភ្ជាប់ជាមួយសម្ដែងថាបុគ្គលិកសម្ដាប់ធ្នាប់របស់អាជ្ញាធរជាតិអប្សរាដាលដម្រូវឲ្យខ្មែងប្រោះលូកសัตว์អណ្ដាក់នោះហែលទឹកក្នុងកាសិណង្គរជិតមួយម៉ោងក្នុងករណីនេះលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពចាត់ទុកទង្វើរបស់បុគ្គលិកអាជ្ញាធរជាតិអប្សរាជា

នឹងថាតុងវើហ ংস ាលើកកម៉ានេះបានចេះផលអវិជ្ជមានជាច្រើនដល់សង្គមជាតិពិសេសផលប៉ះពាល់ទៅដល់វិស័យទេសចរសម្រាប់អ្នកតាមດ້ານបញ្ហាសង្គមនេះរូបភាពទាំងនេះមិនគួរកើតមាននឹងថាការដែលអាជ្ញាធរអបស្រាដាក់ពិន័យត្រឹមវិធានការរដ្ឋបាលមានន័យស្មើនឹងការគាំទ្រអំពើហ ংস ាលើកកម៉ានឹងការពាកកំហុសរបស់ ಮಂತ್ರಿ ខ្លួនគួរបញ្ជាក់ថាតាមេត្រា217នៃក្រមប្រ្មទ័នអំពើហ ংস ាប្រព្រឹត្តដោយចេតនាលើអ្នកដីត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារ ជាពី2មួយឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់2លានរៀលទៅដល់6លានរៀលចំណែកស្ថានតម្ងន់តោចចំពោះបាត់ហ نګ សាដោយចេតនាត្រង់មាត្រា218ដល់មាត្រា222ចែងថាជនបង្កត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់2 4លានរៀលទៅដល់10លានរៀលបើអំពើហ نګ សានោះបានប្រព្រឹត្តដោយមានការគិតទុកមុននិងប្រព្រឹត្តលើបកលតនខសោយដោយមូលហេតុអាយុនៃបកលនោះ